bà chấm được xu bong phổ ôn bà nghĩ lớn bà khơi chỉ tามmột tầng khơi bong phổ ôn dương mà chỉ nuôn quạt nẹt là có hạt pran tư nẹt là có quạt cùi đạm mà du pi du ấy chẳng á bong phổ ôn chấm này ai không vĩnh cứ ha sọc cọp hiệp bận lại cái hai thắt salad đó bong phổ ôn bà nâng spin chiêu nâng hai thắt spin chiêu nâng cô spin đó khơi tộp cà phê mùi nâng muối đôi chia mà rồi xài bay cà phê bà hay mình bong bóng còn đa hạt pran chẳng tư nè là có rốt hạt pran nè là đa chẳng tư hay sầm đạp nhóm có mà mơ plu cái lại hàng mấy có đã có đạn salad bà miền trùng mòn này chẳng tới miền sụt hay đang miền đi bà lại chẳng mà bộ này cái lại còn bà rồi xài bay cà phê chẳng hạn như miền nông băng miền xây tráng tiết miền là bọc hết để cái hay miền sạch ăn hay có miền ประเภทนมปังกีบน้องปอนหรือก็สั่งไว้ไอ้จังน้องปอนแต่ยมมากหลายก็สำได้มารอหอบมันเองปอนช่างนี้ซอสรอกดเฟอร์พลีมองบ่าในหนึ่งจอบหนึ่งสปินเจียวบ่าสังกัดซิมเรียบยังไงน้องปอนไอ้สปินในขนมสังกัดซิมเรียบหรือก็สังกัดเจียวเนี่ยยมมาใส่บาได้แต่หนึ่งโกสปินเจียวปอนในขังกัดขังกัดสตังบ่าไม่ในขังไรจ้ะนะ bà bò mình ởក្នុងសង្កាត់ប៉ុន្តែនៅកន្លែងនោះមើលទៅឃើញសង្កាត់សៀមរាបនៅជាប់ហ្នឹងហ្មងអាចជាសង្កាត់សៀមរាបប្រហែលបងប្អូនហ្នឹងហើយនេះអ្នកលក់អត់គោះពងមន់ដើម្បីយើងធ្វើពងមន់អាំងមួយទៀតចឹងបាទកន្លែងគាត់មើលទៅលក់អនាម័យសំណំដែរបងប្អូនបាទមិនជាការប្រម៉ូទកន្លែងគាត់ទេតែគាត់ថាខ្ញុំចូលចិត្តទៅហូបកន្លែងណាចឹងចិត្តតែជួយផ្សព្វផ្សាយគ្នាបើមិនជាកន្លែងហ្នឹងឆ្ងាញ់ហើយខ្ញុំចូលចិត្តអីចឹងបងប្អូនបាទហើយមាន គាត់ធ្វើកន្លែងនំប៉័ងកន្លែងអីគាត់គាត់ធ្វើខ្លួនឯងដែរនំប៉័ងបាទគាត់ផលិតនំប៉័ងខ្លួនគាត់ហ្មងបងប្អូនណែបងប្អូននេះហើយតំណងបងប្អូនឃើញទេបាទហើយអាវ៉ាយណេសគេនោះគឺឆ្ងាញ់ជាងអាទឹកវ៉ាយណេសគេធម្មតាសសនេះគាត់ដាក់ដូចមានបន្លែមានអីឈ្ងុយមកចឹងបងប្អូនបាទហើយមានពងមាន់អាំងនេះបាទពងមាន់អាំងចឹងមកបាទតែខ្ញុំអត់ហូបទេបាទហើយអ្នកតែខ្ញុំមិនគាត់ហូបអញ្ចឹងណា តែខ្ញុំហូបបន្តិចដែរភ្លក់បន្តិចដែរឆ្ងាញ់កន្លែងគាត់បានភ្លក់បន្តិចដែរបាទពួកខ្ញុំអត់សូវហូបហិលងាយឡើងកាត់បន្ថយដើម្បីខ្ញុំដែលខ្ញុំចូលចិត្តហ្នឹងគឺអានេះបាទអាហារមួយអាទិត្យយើងហូបបាន2 ដង 3 ដងល្អបងប្អូនហូបបន្លែងាយឡើងអញ្ចឹងបាទវាជួយដល់កាពះពោះវៀនយើងហើយវាជួយឲ្យអ្នកចង់ថែរៀងថែហ្នឹងត្រូវហើយបាទសម្រាប់ខ្ញុំដូចជាមិនចាំបាច់ថែរៀងទេ ប៉ុន្តែគាត់ថាបើសម្រាប់បងប្អូនដែលថែរៀងអីដាក់ហ្នឹងត្រូវបាទធ្វើហូបខ្លួនឯងក៏បានយើងទិញគេក៏បានហ្នឹងហើយបងប្អូនហើយវីដេអូថ្ងៃនេះមានតែប៉ុណ្្នឹងបងប្អូនអរគុណបងប្អូនសម្រាប់ការតាមដានវីដេអូពីដើមដល់ចប់